ឧបករណ៍វាស់ pH ទឹក3ប្រភេទមានមុខងារ1មុខងារ5និងមុខងារ7សារភ្នំពេញមាន ਐ បបដំរឿយចំណេញគ្រប់ប្រភេទពិសេសលើស្ទួយផលិតផលខ្មែរឧបករណ៍វាស់ pH មុខងារ1គឺមានមសៅ pH 2កញ្ចប់ចាអឺគឺបងបងនៅពេលយឺតទៅគឺត្រូវការ calibrate ខ្លួនឯងអញ្ចឹងខាងយើងខ្ញុំនឹងផ្សាយវីដេអូជូនចាអឺមុខងារ1គឺវាស់បានតទឹកសារពេលចា បួរបានតែទឹកសាបពេលចំសាត់ដាំត្នាំប្រដបផ្សិតអីគឺបានតែបានតែទឹកសាបពេលមើល pH ទឹកបានតែទឹកសាបហើយអញ្ចឹងបើគឺយើងជុចប៊ូតុងខាងលើហ្នឹងគឺនឹងលូតលេខចាហើយចម្ពោះឧបករណ៍វាស់ pH ទឹកមុខងារ5 និងមុខងារ7គឺបងបងយកទៅមិនបាច់ calibrate ក៏បានដែរគឺអាចយកទៅប្រើប្រាស់តែម្ដងចា៎អញ្ចឹងមុខងារ5គឺយើងមានម្សៅ pH 3ក៏ចប់ចា៎នៅពេលដែលបងបងប្រើយូរទៅអាច calibrate ម្ដងចា៎អញ្ចឹងបានទឹកម្សៅ pH ជូនហ្នឹងចា៎អញ្ចឹងតេតននឹងថ្មគឺថ្មសម្រាប់ឧបករណ៍ទាំង3ហ្នឹងគឺដូចគ្នាគឺគឺជាថ្មនីលកាចា៎អញ្ចឹងបំតងមាន3ខាងលើគឺបិទបើកណ្ដាលយើងអត់ ចុចអីទេហើយខាងក្រោមគឺដោមុខងារពី1ទៅ1ពី1ទៅ1ចា៎អញ្ចឹងយើងប្រើតាចុចតាប៊ូតុងហាងក្រមឯច្រើនជាងគេចា៎ឥឡូវយើងបើកចា៎បើកគឺឃើញ28.3អង្សាសេគឺសីតុណ្ហភាពក្នុងទឹក US/CM គឺអាស៊ីតសារធាតុចំក្នុងទឹកចា៎ PPM គឺរកទឹកស្អាតចា៎សอลគឺកំហាប់ជាតិអំបិល pH គឺមើ pH ទឹកចា៎ អញ្ចឹងមានមុខងារ5អញ្ចឹងសម្រាប់បងៗចិមសັດទឹកសាបទឹកប្រៃដំណាំអីក៏បានដែរប្រើមុខងារ5មុខងារ7គឺបានទាំងអស់តែម្ដងចា៎អញ្ចឹងឥឡូវចូលដល់ pH មុខងារ7គឺពណ៌បៃតងចា៎អញ្ចឹងមុខងារ5គឺពណ៌ទឹកបិចអញ្ចឹងយើងមានម្សៅបីកញ្ចប់ដូចគ្នាចា៎រុករៀងដូចគ្នាទាំងអស់ខុសតែពណ៌ទេចា៎ប៊ុតងក៏បីដូចគ្នាដែរអញ្ចឹងយើងបើកក្រមបមកចា៎នេះគឺក្បាលអេឡេកត្រូ electrode ចាអញ្ចឹងយើងបើកចុចអនខាងលើហ្នឹងមកចាអញ្ចឹងយើងដោមកងាអញ្ចឹងយើងនឹងឃើញ pH 2.19ចាហើយសេតនៈភាពគឺ27.9អងសា C ចាចុចប៊ូតុងមួយទៀតមកគឺ US/CM គឺសារធាតុចិញ្ចឹមក្នុងទឹកចាមួយទៀតមកគឺ PPM ចារកជាតិកក្នុងទឹកចាទៀតមកសอลសอลគឺជាតិអំបិល ចាជាតិអំបលអាចជាកំហាប់ជាភាគរយអាមួយទៀត S doc G នឹងគឺដង់សេតេទឹកប្រៃចាមួយទៀត MV គឺអុកស៊ីតកម្មក្នុងទឹកចាសម្រាប់បងបងជិវទៅគឺនឹងមានវីដេអូនៃការប្រើប្រាស់ទាំងការលីបិតជូនតែម្ដងឧបត្ថម្ភដោយ Nasto Center មានមន្តម្ដងចំនួនកសកម្មនិងលក់សម្ភារកសកម្មគ្រប់ប្រភេទ